បើចឹងឲ្យមេរៀនទី2ដែរតែផ្នែកថ្មីណាគឺដាក់ថា apprendre à parler ដូចមុនចឹងគឺបកប្រែថារៀនដើម្បីនិយាយចឹងស្វាគមន៍មិត្តភ័ក្តិគេដាក់ជាអក្សរខ្មែរអ្នកនេះអាចចេះអានណាស្វាគមន៍មិត្តភ័ក្តិ Salut Devi Salut Dara ចឹងពាក្យដដែលខ្ញុំមិនបាច់បកឲ្យអ្នកនេះស្ដាប់ទេមែនណា Comment vas-tu ណែសុខសប្បាយទេ Je vais bien merci et toi Moi aussi je vais bien merci Bonjour Devi à demain Oui au revoir Dara à demain អញ្ចឹងផ្នែកទី1នេះគឺគាត់និយាយអំពីកិច្ចស្វាគមន៍និងការលាគ្នាដែលភារវកិច្ចរវាងគ្នានឹងគ្នាណាអញ្ចឹងយើងមើលមករូបខាងជាប់គ្នាពីរនឹងគេដាក់ថា Mademoiselle Siv professeur de français ណាកញ្ញាស៊ីវគឺគ្រូបង្រៀនភាសាបារាំង Monsieur T chauffeur de taxi លោក T គឺអ្នកបើកតាក់ស៊ីតកងឡានតាក់ស៊ីណាស្វាគមន៍មនុស្សពេញវ័យណាគេដល់កិច្ចស្វាគមន៍មនុស្សពេញវ័យណាគេដាក់ថា Oh bonjour monsieur Hein bonjour Devi comment vas-tu Je vais bien merci monsieur et vous Comment allez-vous Je vais bien merci Allez au revoir Devi au revoir monsieur ចឹងអានេះយើងរៀននៅមេរៀនមុនហើយខ្ញុំមិនបាច់បកប្រែទេស្រួលទេគឺមេរៀនដដែលទេណាចឹងអានេះគឺទម្រង់ដែលយើងនិយាយជាមួយនឹងមនុស្សពេញវ័យដូចខ្ញុំបានបញ្ជាក់ពីមេរៀនខាងដើមហ្នឹងនៅពេលដែលយើងប្រើ bonjour គឺមានន័យថាយើងប្រើទម្រង់ផ្លូវការមានន័យថាយើងគោរពអ្នកណាម្នាក់យើងឲ្យតម្លៃអ្នកណាម្នាក់គេមានចំណេះដឹងច្រើនជាងយើងគេមានការងារល្អជាងយើងគឺយើងត្រូវប្រើពាក្យថា bonjour ឬក៏មានឋានៈខ្ពស់ជាងយើងណាអូខេស្ដាប់បានស្ដាប់ទាន់អូខេចឹងយើងបលែងមកមើលរូបពីរទៀតនៅជាប់គ្នាហ្នឹងជាប់គ្នាជាមួយអក្សរហ្នឹងគេថា Madame Q មានថា Madame ក៏ឈ្មោះ Q Professeur d'anglais មានន័យថាគ្រូបង្រៀនភាសាអង់គ្លេស Monsieur So លោក So guide មានន័យថាអ្នកមគ្គុទ្ទេសក៍ទេសចរណាយើងច្រឡំយើងហៅ guide ណាហ្នឹងហើយមគ្គុទ្ទេសក៍ទេសចរណាពាក្យពេញគេពាក្យជាភាសាខ្មែរហ្នឹងអូខេបង្ហាញមនុស្សម្នាក់ណាបង្ហាញមនុស្សម្នាក់មានន័យថាយើងប្រាប់ទៅអ្នកណាម្នាក់ថាអូនេះអ្នកណានេះអ្នកណាគេនេះអ្នកណាគេទៅគាត់ជាឪពុកខ្ញុំគាត់ជាម្ដាយខ្ញុំគាត់ជាគ្រូរបស់ខ្ញុំអញ្ចឹងទៅណា Qui est ce Qui est ce ណាអ្នកណាគេណាអង់គ្លេស Who is he Who is she អញ្ចឹងទៅគេថា C'est monsieur Heng គឺលោក Heng ណាចឹងអត់ប្របាក់ទេអូខេឥឡូវយើងមើលចុងក្រោយគេថាបង្ហាញមនុស្សម្នាក់នឹងប្រាប់មុខរបររបស់គាត់មានន័យថាបង្ហាញពីមនុស្សម្នាក់ហ្នឹងបង្ហាញពីមនុស្សម្នាក់យើងអាចបង្ហាញអំពីឈ្មោះបង្ហាញអំពីសញ្ជាតិដែលយើងធ្លាប់រៀនហើយហ្នឹងមេរៀនមុនហ្នឹងហើយនឹងអាយុអីចឹងទៅណាហើយនឹងមុខរបរណាមុខរបរអ្នកនរអាចរកនៅក្នុងមេរៀនលើ Google បានណាមុខរបរពេទ្យគេហៅអី engineer អីអ្នកស្ថាបត្យករស្ថាបត្យកម្មនេះខ្លួនអាចរកបានដោយខ្លួនឯងណាក្នុងសភៅនេះគេអត់ទាន់ឃើញបញ្ជាក់ទេអូខេអញ្ចឹងយើងមកមើលពាក្យរបស់យើងគេមានខ្លះ Qui est ce គាត់ជាណា C'est monsieur Heng c'est un professeur de français គាត់គឺលោកហេងហើយគាត់ជាគ្រូបង្រៀនភាសាបារាំងនេះគេដាក់ថា Monsieur Bun គឺលោក Bun policier អញ្ចឹងយើងដាក់មក C'est monsieur Bun c'est un policier មានន័យថាគាត់គឺលោក Bun ហើយគាត់គឺជាប៉ូលីសមន្ត្រីប៉ូលីសភ្នាក់ងារប៉ូលីសអីចឹងដែរហើយមួយទៀតយើងឃើញពាក្យថា Thida lycéenne យើងដាក់មកថា C'est Thida c'est une lycéenne ណាយើងដាក់ថាចឹងយើងបកថាគឺកញ្ញាធីតាហើយនាងគឺជាសិស្សនៃអនុនៃវិទ្យាល័យណាមួយទៅសិស្សវិទ្យាល័យណាតែយើងបកតាមអ្វីដែលយើងចង់បកអ្វីដែលពាក្យពេចន៍របស់គេដែលយើងដាក់ក្នុងហ្នឹងណាអូខេចឹងយើងចូលមកដល់ទំព័រថ្មីមួយទៀតគឺនិយាយអំពី grammaire គឺភាសាខ្មែរថាវេយ្យាករណ៍អូខេភេទនិងវចនៈរបស់នាមណាភេទនិងវចនៈរបស់នាមក្នុងភាសាបារាំងនាមមានភេទប្រុសឬភេទស្រីណាដូចខ្ញុំបញ្ជាក់តាំងពីដើមមកតាំងពីរៀនមុនខ្ញុំមិនតរៀនសភៅនេះគឺខ្ញុំបញ្ជាក់ប្រាប់ឲ្យថាភាសាបារាំងគឺមានភេទប្រុសនិងភេទស្រីយើងអាចសម្គាល់ដោយមើល active នៅពីមុខមានន័យថា un une des deux la អីហ្នឹងគឺជា active របស់ពាក្យនីមួយៗដើម្បីសម្គាល់ថាវាជាភេទប្រុសឬក៏ភេទស្រីឥឡូវអ្នកគ្នាក៏លេខមកមើលគេដាក់ប្រអប់ហ្នឹងគឺមានពាក្យថាអាងគេដាក់ថាឯកវចនៈណាអញ្ចឹងភេទប្រុសណាសរសេរច្បាស់ហើយអត់មានពិបាកចម្ងល់ទេ une ភេទស្រីឯកវចនៈដែរសម្រាប់ពហុវចនៈគឺគេប្រើ d ណាគេប្រើ d អញ្ចឹងយើងមកឧទាហរណ៍គេដាក់ថា c'est un cahier មានន័យថាសភៅមួយក្បាល c'est une table
មានន័យថាຕົកមួយចឹងយើងអានជាអក្សរខ្មែរទៀតមកនៅក្នុងភាសាបារាំងនាមឯកវចនៈឬភូវចនៈជាទូទៅគឺគេបន្ថែម s នៅក្រោយនាមដើម្បីបង្ហាញថាវាជាពហុវចនៈអញ្ចឹងអ្នកនរដូចជាអង់គ្លេសដែរអត់ដែលយើងថែម s នៅខាងចុងគឺវាคล้ายខ្លួនទៅជានាមដែលមានច្រើនមានពហុវចនៈណាអញ្ចឹងយើងមានឧទាហរណ៍របស់យើងគឺអីគេ des lives des lives គឺសិស្សច្រើនណាមិនសំដៅថាសិស្សនៅថ្នាក់ណាពេលគាត់នឹងថាទីទូទៅគឺ des lives ណា des lives ជាសិស្សc'est ហើយនឹង ce sont ណា c'est បញ្ជាក់តិចណា c'est គឺប្រើសម្រាប់មនុស្សម្នាក់ឬក៏វត្ថុមួយណាឬក៏យល់យើងអាចនិយាយថា c'est គឺប្រើសម្រាប់ឯកវចនៈណាហើយ sont ce sont គឺប្រើសម្រាប់ពហុវចនៈហើយយើងមើលឧទាហរណ៍របស់គេណា c'est Thida គឺនាង Thida c'est un livre គឺសភៅមួយក្បាលហើយ ce sont des élèves ទាំងនោះគឺជាសិស្សណាអញ្ចឹងអ្នកគ្នាចាប់ផ្ដើមយល់ចាប់ផ្ដើមចាត់យកនៅអាមេរៀននេះសំខាន់ណាស់ grammaire នេះគឺជា grammaire គ្រឹះដំបូងដែលអ្នកគ្នាកុំឲ្យអ្នកគ្នាច្រឡំអាបញ្ហាភេទប្រុសភេទស្រីហ្នឹងកុំឲ្យវាមានណាអញ្ចឹងវាប្រើវាគឺគេសរសេរច្បាស់លាស់ណាកិរិយាសព្ទ être គឺភាសាខ្មែរគឺបកថាគឺជានៅណាគឺជានៅកិរិយាសព្ទ être ហ្នឹងស្មើនឹងអង់គ្លេស to be ណាហើយគេសរសេរសខ្មែរថាយើងប្រើកិរិយាសព្ទ être ដើម្បីនិយាយពីសញ្ជាតិមុខរបរនិងដើម្បីបង្ហាញនរណាម្នាក់ឬក៏អ្វីមួយដោយប្រើ c'est ណា c'est ឥឡូវគេបំបែកឲ្យយើងមើលណា exemple អញ្ចឹងដល់ពេលដែលយើងបំបែកកិរិយាសព្ទ être គឺអ្នកនេះត្រូវចាំថាកិរិយាសព្ទ être គឺជាកិរិយាសព្ទប្រែប្រួលណាត្រូវចាំកិរិយាសព្ទ être ប្រែប្រួលអញ្ចឹងទម្រង់វាអត់ដូចកិរិយាសព្ទដើមទេដល់ឡែកបើកិរិយាសព្ទមិនប្រែប្រួលគឺទម្រង់វាដូចកិរិយាសព្ទដើមយើងគ្រាន់តែបំបែកវាតាមរូបមន្តគេមកគឺយើងអាចទទួលបានកិរិយាសព្ទហ្នឹងហើយគឺយើងអាចដឹងអំពីការបំបែកវាប៉ុន្តែកិរិយាសព្ទ être គឺជាកិរិយាសព្ទប្រែប្រួលឥឡូវយើងមើលការបំបែករបស់គេគេថា je suis tu es il est ណាអញ្ចឹង je ប្រើបានតែជាមួយ suis ទេ tu ក៏ប្រើបានតែជាមួយ a ដែរហើយ il est ហ្នឹង elle ហ្នឹងក៏ប្រើបានតែជាមួយនឹង a ហ្នឹងដែរប្រើជាមួយផ្សេងគឺអត់ត្រូវទេអូខេហើយ c'est ហ្នឹងគឺបង្ហាញអំពីវត្ថុណាឬក៏មនុស្សអីមួយមនុស្សម្នាក់ណាមួយដែលយើងចង់បង្ហាញតែគេណាអូខេឥឡូវយើងមើល exemple របស់គេឧទាហរណ៍របស់គេគេដាក់ថា il est cambodgien មានន័យថាគាត់គឺសញ្ជាតិកម្ពុជាឬក៏គាត់ជាជនជាតិខ្មែរ je suis collégienne មានន័យថាខ្ញុំគឺជាសិស្សនៅអនុវិទ្យាវិទ្យាល័យ c'est Pierre គឺលោក Pierre c'est monsieur Heng គឺលោក Heng ណាអញ្ចឹងនេះជាវេយ្យាករណ៍ដំបូងដែលអ្នកនរត្រូវតែទន្ទឹងឲ្យចាំនៅក្នុងមេរៀនទី2របស់យើងនៅក្នុងទំព័រទី13ណាហើយអ្នកនររៀនបំបែកកិរិយាសព្ទនឹងផង je suis tu es il est nous sommes vous êtes il ou elle sont ណាបំបែកវារាល់ថ្ងៃទន្ទឹងវាឲ្យចាំរាល់ថ្ងៃអញ្ចឹងមេរៀនទី2របស់យើងបានចប់ហើយ Merci au revoir